ម៉េច ខ្ញុំភ័យអាប៉ា ភ័យថៃ ប៉ាក៏មើលខ្ញុំនៅខំបានអូ ភ័យថៃ ខ្ញុំខ្លាច តាមតម្រួលទៅ អត់ទេប៉ា ខ្ញុំប៉ា ខ្ញុំសុំប៉ា ប៉ាខ្ញុំសុំប៉ា ប៉ាខ្ញុំធ្វើបាបខ្ញុំ លោកម្ចាស់ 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 ស្វែប៉ា លោកម្ចាស់ ហើយហើយថៃហ្នឹងមានរឿងអីលោកម្ចាស់? បងនួន ហើយណែនាងថៃ បងនួន ខ្ញុំខ្ញុំទៅតាមទៅតាម មកណែ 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 ចា មកណែ ហៅខ្ញុំលោកម្ចាស់ហ៎? សូមជម្រាបរឿងហ្នឹង បើហ៊ានឲ្យអ្នកណាដឹង ប្រពន្ធយើងដឹង អ្នកណាដឹង ស្រុកចិត្តភូមិដឹង ប្រាក់ខែក៏អត់ ស្អីគេអាហ្នឹង? អត់ស្គាល់ទេ អាហ្នឹងពាក់ឲ្យខ្ញុំពាក់ខ្សែក អើចាំពាក់ទៅនេះ អើ ស្អី អតាហ៊ានប្រាប់ ចាំពាក់ទៅនេះ លោកម្ចាស់ទិញខ្សែក អើសบายចិត្តទៅ អត់តាប្រាប់នេះ ឲ្យតែប្រាប់ អើប្រាប់ចឹង ឲ្យតែប្រាប់ដឹង យល់ អើយល់ហើយលោកម្ចាស់ ទៅភ្លាម ចា អត់មានដឹងអីលីងចិត្តឈឹង ទៅ អត់ដឹង ភ្លាម អីទេ ថ្ងៃក្រោយមិនប៉ុណ្ណឹងទេ ចាំមើលហាលើនឹងទៀត មិនដែរដើរចេញ អើខូចតែប៉ុណ្ណេះ បាទ សំណុំរឿងប្តឹងម្ចាស់ប៉ាកា ចាលោកចាពូ បានលោកចា បាទលោកម្ចាស់ សម្រាប់អ្នកណាលោកម្ចាស់? ឲ្យតែសម្រាប់អាណាក៏នឹងហៅឆ្លើយសិនទៅវិថីចាំចៅ បាទលោកម្ចាស់ លោកកងសុន អញហៅអីចឹង អញជីអូកងសុន បាទលោកម្ចាស់ លោកប៉ៅចិន អាហៅឆ្លើយហៅខ្លួនឯងគូច្រឡំ វ៉ាន់ឆៅមកហាន ថ្ងៃនេះដល់ក្តីថ្ងៃកាត់ក្តីសេដ្ឋីបេងហើយ ឯងចូលទៅហៅលោកសេដ្ឋីបេងចូលមក បាទលោកចាស់ បាទលោកម្ចាស់ ញុកងាប់ចូល លេងស៊ីឆាខិតក្រោយតិច ប្រាប់លោកអីគេ ស៊ីឆា ពិភពលោកនេះមានតែអូនហើយនឹងបង អ្នកចូលមកដល់លោកម្ចាស់ សូមគោរពលោកម្ចាស់ ហើយក៏ឆ្លើយតិចតិចមកលឺតិចមក សូមគោរពលោកម្ចាស់ យ៉ានេះវៃមើលសេដ្ឋីបេង បាទ ចូលមិនក៏ប្រភីប្រភីមិនអាមួយនេះ បោកដៃហ្នឹង មើលសេដ្ឋីបេង ឯងមានបានប្រព្រឹត្តអំពើថោកទាបទៅលើកូនចុងរបស់ឯងទេ? សូមទានជ្រាបជម្រាបដល់លោកប៉ៅចិន ខ្ញុំបាទអត់មានបានទៅប៉ះពាល់ទេ សូមទានមានប្រសាសន៍ សូមទានជ្រាប ចាំចៅ រូបលោកម្ចាស់ ឯងទៅហៅដើមចោតចូលមក ខ្ញុំម្ចាស់សូមក្រាបថ្វាយគុំលោកម្ចាស់ប៉ា ចាមួយនោះឲ្យតែហៅទៅផ្លូវនេះ អ្នកទោះមកតាម ជំរាបលោកម្ចាស់ប៉ា អត់ឃើញនាងណាំបាទេលោកម្ចាស់ប៉ា ចុះស្អីគេនេះ? អូអ្នកទោះឃើញហើយលោកម្ចាស់ប៉ា ចិត្តតែមានមកអា ណាដឹងវាចេញផ្លូវនោះ មើលណាំបា ចាលោកម្ចាស់ប៉ា សេដ្ឋីបេងដែលត្រូវជាឪពុកចុងនេះ មិនបានប្រព្រឹត្តអំពើថោកទាបទៅលើខ្លួនឯងប៉ុន្មានទេ? ពិតមែនហាណាលោកម្ចាស់ប៉ា គាត់បានបង្ខិតបង្ខំខ្ញុំ តែខ្ញុំមិនព្រម មើលសេដ្ឋីបេងមានអីដោះស្រាយទេ? ខ្ញុំមិនបានប៉ះពាល់មែនលោកម្ចាស់ សូមទានជ្រាប នាងមានសាក្សីទេ? ខ្ញុំមានសាក្សីគ្រប់គ្រាន់ណាស់លោកម្ចាស់ប៉ា ហៅសាក្សីចូលមក សាក្សីចូលគួលោកម្ចាស់លេងពេញចូលដល់ បងនួន បងនួនណា សូមគោរពលោកម្ចាស់ប៉ា មើល ទៅមកនោះ សាក្សីនាងនួន ចាលោកសេដ្ឋីបេងនេះមិនបានរំលោភនាងណាវ៉ាពិតប្រាកដទេបងបងប្រាប់ទៅណាបងប្រាប់ទៅបើប្រាប់ទៅបងក៏នៅទីនោះដែរអឺដឹងទេអាណាមលោកណាអាណាដឹងវ៉ៃបើសិនណាជាឆ្លើយខុសនឹងមានទោសណាទុករឿងនេះចុះបើអត់ដឹងមែនដឹងណាមលោកបកោនអាត្មាមិនរួចផងមើលនាងនួនតើសេដ្ឋីបេងនេះមានចាប់លោកនាងមែនទេចាប់មែនលោកខ្ញុំមិនកុហកយូរនៅតែមិនទេកងសុនកងសុនឯងក៏ពិនិត្យមើលសុខភាពរបស់នាងយ៉ាងម៉េចដែរក្រាបទូលលោកម្ចាស់នៅសើមសើមថ្មីថ្មីមែនលោកម្ចាស់ល្អណាស់ល្អណាស់លោកកងសុនល្អណាស់លោកកងសុនពិតជាឆ្លាតវៃមែនមើលលោកចានចៅបាទលោកម្ចាស់រឿងក្តីដែលខ្ញុំឲ្យឯងទៅស៊ើបយ៉ាងម៉េចដែរខ្ញុំទៅស៊ើបឲ្យលោកម្ចាស់អើដកចូលឆ្លើមិញនេះនេះគេចុះស្អីធ្លាក់មកក្តុកហាច់អើរឿងនេះទូរស័ព្ទពីកពុកពីកពុកមើលលោកកងសុនអូអត់មានសរសេរហងហ្នឹងអត់មានសរសេរផងលោកលោកលោកជួយខ្ញុំផងអឺខ្ញុំអត់បានចាំចៅជួយតែថៃបេងបាទសាក់សីនឹងភ័ស្តុតាងមានក្នុងទីនេះអស់ហើយនាងនួនចានាងឯងបានស៊ីសំណោកសោកប៉ាន់ជាមួយនឹងសេដ្ឋីបេងហើយបានភូតក្រហកម្ចាស់ប៉ាវយើងមានទោសធ្ងន់ណាស់នាងមានទោសជាប់គុកចំនួន7ឆ្នាំរងចាំការកាត់ក្តីលោកម្ចាស់អើយខ្ញុំខុសហើយលោកម្ចាស់យកនាងនួនទៅដាក់គុកភ្លាមខ្ញុំថាណាឡាមួយនេះប៊ូចិនលោកម្ចាស់អើយដាក់ហើយថៃអាដាក់ទោសខ្ញុំឲ្យលោកម្ចាស់អូទទួលចោលវិញលោកសុំទៅទប់ទឹកផ្លែវេទនាដល់តតតតទៅតិចចាវូបាទលោកចាស់យកនាងនួនទៅដាក់គុកបាទលោកចាស់លោកចង់ឲ្យនឹងយកមិញដាក់ខ្ចងឆៅចាស់សុំទៅទប់ទឹកចានចៅសាធុបាទលោកចាស់ទៅដាក់គុកភ្លាមអូយដាក់យកមិញដាក់គេដាក់ស្ងោខ្ចងនេះអញអ្នកស្ងោហ៎អូយអត់ឆ្អិនទេចំអកក្រាះហែងឥឡូវភាសាទម្រាំគេមកយើងភាសាកាត់ទោសអ្នកនេះម្នាក់ទៀតលោកចាស់ឥឡូវចេះអឺបាយហ៎បងភាសាបើតាមគំនិតបងខ្ញុំហើយថាម៉េចតាមទោសរបស់នេះបេងតាមគំនិតរបស់ខ្ញុំពិតជាប្រសាឆ្នាំអត់ច្បាស់ហើយអាកោដំពងយកមួយណាអាហ្នឹងបានច្បាស់អារបស់យកមើលបេងបាទលោកម្ចាស់ទោះឯងសមនឹងអាកោហើយនឹងដំពងឯងយកមួយណាឆ្លើយមកបើតាមទូលបង្គំគិតថាអាលកចុះអានោះទុកវាមួយឈុតហ្នឹងចុះហើយខ្ញុំបានអីឲ្យដំលោកម្ចាស់ឥឡូវចេះចុះយើងមានវិធីពីរឲ្យឯងជ្រើសរើសណាក្រដាសនេះមានពីរបើសិនណាជាឯងរើសចំក្រដាសមួយណាដែលអាកនោះនឹងគ្រាន់បើបើចំជាក្រដាសណាដំពងឯងនឹងវេទនីហើយជំរាបលោកម្ចាស់ដែកដំពងចំអីទៅទៅស្ថៃបេងចៅឡុងចៅហ៊ូទៅយកជ្រុនមកដាក់ស្រសម្រាប់ដំចំអីស្ថៃបេងបើមិនបែកមេក៏បែកកូនដែរថ្ងៃហ្នឹងអានេះមិនទៅសេអ្វីអ្វីគ្រប់យ៉ាងដើម្បីអូនចឹងអូច្រឡំនៅខាងនេះវិញទេអូថៃស្អីគេបាយចិត្តណាបានគេដំពងបាទយកអាហ្នឹងហ៎លោកម្ចាស់ចៅលោកចៅបាទលោកចាស់លោកចាស់ដកពេកទៅដាក់គុករងថ្ងៃចាំដំពងបាទចប់បាទរឿងកំ ប្លែកខ្លីរបស់ចូលដល់ឆ្លងដល់ប្រការណាមួយពី3ខ្ញុំបាទក៏សូមខាន បាទអរគុណអរគុណសម្រាប់ក្រុមកំប្លែង CTN ជាមួយនឹងបាទផៃចិន2013បាទអរគុណបាទកម្មវិធីក៏បានឈានដល់ទីបញ្ចប់។